កូនម៉ាក់អើយកូនដឹងអត់ម៉ាក់ស្រឡាញ់កូនខ្លាំងណាស់ពីមួយថ្ងៃទៅមួយថ្ងៃម៉ាក់មានអារម្មណ៍ថាម៉ាក់កាន់តែមានក្តីសុខទោះបីជាឥឡូវពេលវេលាសឹងតែមួយថ្ងៃរបស់ម៉ាក់ម៉ាក់បកគលឲ្យកូនទាំងអស់ម៉ាក់អត់ស្ដាយក្រោយដែរព្រោះអីជាវិនាទីដែលម៉ាក់មានក្តីសុខមានសុភមង្គលហើយធ្វើឲ្យម៉ាក់កាន់តែចង់ចំណាយពេលវេលាឲ្យច្រើនបំផុតចំពោះកូនពេលដែលម៉ាក់មានអូនម៉ាក់បន្ថែមការងារឲ្យខ្លួនឯងមួយហៅថាការងារក្នុងងារជាម្ដាយវាជាការងារមួយដែលថ្មីមែនទែនសម្រាប់ម៉ាក់តែម៉ាក់ព្យាយាមធ្វើវាឲ្យល្អបំផុតសម្រាប់កូនការងារជិបចប់ទាំងអស់ហ្នឹងណាម៉ាក់មិនដែលគិតថាម៉ាក់អាចធ្វើបានទេតែពេលដែលម៉ាក់មានកូនណាគឺការងារហ្នឹងម៉ាក់ចេះ direct ហ្មងជាការងារដែលចង់ធ្វើមិនចង់ឈប់ជាការងារដែលចង់មើលថែអូនពេញមួយជីវិតម៉ាក់ជាពិសេសពេលអូននៅតូចអញ្ចឹងម៉ាក់ចង់ចំណាយពេលវេលាមួយអូនឲ្យបានច្រើនព្រោះនៅពេលដែលអូនកាន់តែធំអាយុច្រើនពេញកំមុំអូនត្រូវទៅរៀនមានពេលវេលាសម្រាប់ខ្លួនឯងអញ្ចឹងពេលវេលានេះម៉ាក់នៅក្បែរអូនឲ្យបានច្រើនថែអូនឲ្យបានល្អបំផុតឃ្លាតគ្នាមិនបានទេ។